បាទសូមគោរពជំរាបសួរបងប្អូនអ្នកជាទីគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំសូមចែកម្លែកចំណេះដឹងមួយទាក់ទងនឹងកុំព្យូទ័រយើងវាកន្លប់ចុះក្រោមចេះកម្មវិធីទាំងអស់គឺវាកន្លប់ចុះក្រោមបាទអញ្ចឹងតើយើងគួរធ្វើយ៉ាងណាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមចែករំលែកចំណេះដឹងបន្តិចបន្តួចទាក់ទងនឹងយើងធ្វើឲ្យកម្មវិធីយើងវាឈរឡើងវិញបាទបងប្អូនឃើញទេអញ្ចឹងកម្មវិធីវាកន្លប់ចុះក្រោមអញ្ចឹងបាទអានេះវាតែងតែកើតមានពេលដែលកូនយើងឬក៏ច្រឡំដៃចុចអញ្ចឹងទៅណាចុចទៅវាកន្លប់ចុះក្រោមអញ្ចឹងបាទជួនកាលកូនយើងក្មេងៗអីលេងប៉ះអញ្ចឹងទៅអញ្ចឹងវាកន្លប់ចុះក្រោមអញ្ចឹងយើងមិនដឹងថាធ្វើយ៉ាងម៉េចបាទអញ្ចឹងទោះជាយើងប្រើម៉ៅប្រើអីក៏វាពិបាកដែរវាចុចអត់កើតបាទចុចទៅវាវិលពេញហ្នឹងបាទអញ្ចឹងទេថ្ងៃនេះខ្ញុំសូមចែកម្លែកចំណេះដឹងបន្តិចបន្តួចបាទអញ្ចឹងបងប្អូនអាចអនុវត្តតាមខ្ញុំបានស្រួលងាយទេបងប្អូនបាទយើងចុច Alt បាទ Alt ហើយនឹង Control បាទ Control ហើយយើងចុចសញ្ញាព្រួយនេះបាទសញ្ញាព្រួយនេះសម្រាប់ឲ្យវាឈរចុចឡើងលើនេះគឺវាឲ្យឈរឡើងលើវិញអានេះឲ្យចុះក្រោមនេះដូចអានេះឃើញទេបងប្អូនវាកន្លប់ចុះក្រោមបាទហើយខាងនេះគឺវាបែរទៅឆ្វេងនេះបែរទៅស្ដាំបាទតោះអញ្ចឹងបងប្អូនអនុវត្តជាមួយខ្ញុំបានបងប្អូនចុច Alt ឲ្យជាប់មកបាទ Alt ចុចឲ្យជាប់ Control ចុចឲ្យជាប់មកបាទហើយយើងចុចឲ្យវាឈរវិញមកចុចសញ្ញាព្រួយឡើងលើនេះមកបាទនេះអញ្ចឹងវាឈរវិញបងប្អូនឃើញទេបាទងាយស្រួលទេបាទឬក៏ចង់ឲ្យវាបែរទៅណាក៏បានដែរAlt Control បាទហើយចុចអានេះមើលវាបែរទៅណាវិញបាទនេះបែរមកឆ្វេងបងប្អូនឃើញទេបាទអញ្ចឹងចង់ឲ្យវាបែរឈរឡើងវិញយើងចុច Alt Control មកហើយចុចនេះសញ្ញាព្រួយឡើងលើមកអីចាស់សុំទោសម្ដងទៀតដៃមួយបងប្អូនអធិស្ឋានបាទចានេះអញ្ចឹងវាឈរវិញហើយអញ្ចឹងងាយទេបងប្អូនបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណបងប្អូនទាំងគ្នាបានទស្សនាបាទបើគិតថាវីដេអូនេះមានប្រយោជន៍សូមបងប្អូនជួយចុច follow like ម្នាក់មួយផងណាបងប្អូនបាទសូមអរគុណ